ទៀនការលោតព្រៃថ្ងៃនេះគឺថ្មើរជើងញាតិញោមមើលជើងចំតំងឆ្លងអូអូខ្ទីឆ្លងតាមជើងហត់ណាស់ស្ពានវ៉ាឆ្លងស្ពានញោមវេទនីស្ពាននេះយ៉ាប់